ស្ដីអ្នកទាំងអស់គ្នាខ្ញុំបានលេងហ្វូតបอลថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នានៅតុកតុកបាយមួយឈុតលក្ខណៈជាតុកបាយធំតែម្ដងមុខវាចូលប្រវែងមុខកៅទាំងវាចេះមុខកៅហើយប្រវែងវាចេះជាង2ម៉ែត្របាទហើយកម្ពស់វាគឺ72វាជាប្រភេទឈើធ្នង់កណ្ដាញ់មើលគេចៅវាឡើងកប់តែមកវាជាប្រភេទជើឈើពីរសន្លឹកយើងគុំគ្នាបុកដែកគុំគ្នាហើយអ្នកយកទៅប្រើកុំភ័យព្រួយរឿងថាវាប្រេះឬក៏វារបូតចេញពីគ្នាអត់ទេគឺយើងបុកគុំដែកវាគឺដែកហ្នឹងយើងដាក់ចំនួន5 6ដើមយើងបុកដែកវាគុំចូលគ្នាម្ដងហើយយើងបិទកាវញីឈ្មោលអត់មានរបើករបើកណាទេពីព្រោះយើងធ្វើនេះយើងគិតពីគុណភាពយឹកក៏ដល់អ្នកប្រើសំបីឲ្យខ្ញុំជាអ្នកធ្វើឆ្នាំហ្នឹងធ្វើហ្នឹងខ្ញុំដឹងអំពីរបៀបធ្វើយ៉ាងម៉េចដើម្បីឲ្យវាជាប់បានល្អណាតុកហុំមែនទេលក្ខណៈតុកបាយអង្គុយមួយគ្រួសារយ៉ាងរីករាយតែម្ដងមានភ្ញៀវមានអីមកហ្នឹងអាសាតែម្ដងបាទអរគុណចំពោះការតាមដាននៅវីដេអូនេះហើយកុំភ្លេចជួយ Subscribe នៅ Channel នេះផងដើម្បីតាមដានឬក៏ចង់ដឹងព័ត៌មានឬក៏ចង់មើលចង់បានវីដេអូដែលតាក់ទងទៅនឹងគ្រឿងសង្ហារឹមនឹងទាំងអស់ទៀតសូមកុំភ្លេចជួយ Subscribe នៅ Channel នេះខ្ញុំផងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត